ឈ្នះអ្វីមិនស្មើនឹងឈ្នះខ្លួនឯងជ្រៃដុះលើថ្នោតបញ្ឆោតសត្វជ្រឹងទៀបខ្ពស់ឥតដឹងខំប្រឹងផ្កាផ្លែចង់ឈ្នះចង់ខ្ពស់ចង់ឈ្មោះពូកែលើគេល្អដែរតែពិបាកដើរយកឈ្នះចាញ់គ្នាមានអ្វីប្រពៃឈ្នះអ្នកដទៃមានអ្វីគ្រាន់បើបើឈ្នះខ្លួនឯងនោះទើបប្រសើរកុំឲ្យខាន់ប្រើបំរើតណ្ហាខំសាងសិលទានមានឈ្មោះឧត្តមកុំភ័ន្តច្រឡំរួមផ្សំអេសានាំបែកសាមគ្គីចេញពាក្យវាចាដោយហិង្សាថាមានគេអត់ខ្ញុំឋានមួយធំណាស់មានអ្វីចង្អៀតបើនៅទើសទៀតមានអ្វីសមរម្យបើមិនសង្រួមគុណធម៌រលំទោះសិលប៉ុនភ្នំក៏ត្រូវបាត់អស់ផ្ទះតូចចង្អៀតអាចជ្រៀតនៅបានចង្អៀតសន្តានឥតមានចន្លោះបើគោរពធម៌អាចជួយរំដោះព្រះធម៌ជួយប្រោះឲ្យចិត្តទូលាយ។